ទៅណោថ្មីនេះអត់ខ្ញុំលុយបានអញ្ចឹងចាប់ថ្ងៃខែខែចាប់នេះអស់ហ្នឹងនិយាយទៅណាសួស្ដីសួស្ដីស្អាតមែនមើលពិសេសមួយសិនម្នាក់មួយនៅចិត្តផ្ទះឯងស្អាតអត់ស្ទោះហ្មងថ្ងៃណាមួយចាប់ហ្មងអូខេចាប់ក៏ចាប់ដែរនោះព្រោះហ្មងអូនតោះតាមហ្មងអាអូនត្រីសុខសប្បាយជាមួយបងហើយអត់ទេកូនប្រុសកូនមិនត្រូវមើលរឿងអញ្ចឹងទេវាធ្វើឲ្យកូនគិតអាក្រក់ចំពោះស្រីព្រោះរឿងអញ្ចឹងធ្វើឲ្យអនាគតរបស់កូនខូចបាទពុកកូនសុំទោសពុកសូមចូលរួមការពារការមើងងាយនិងការរំលោភបំពានលើសិទ្ធិស្ត្រីភេទផលិតដោយសាលាបច្ចេកទេសដុនបូស្កូខេត្តប្រាសេះហនុ